នៅក្នុង Excel បើយើងកលេចមកមើល font tab កន្លែងនេះគឺជាកន្លែងដែលយើងធ្វើការជាមួយនឹង border អញ្ចឹងនៅកន្លែងហ្នឹងដែរផ្នែកខាងស្ដាំនៃប្រអប់នេះយើងឃើញសញ្ញាគ្រុនទូចមួយមែនទេចុចលើវាមកយើងនឹងឃើញជម្រើសជាច្រើននៅក្នុងការបង្កើតនៅ border ដើម្បីឲ្យមានភាពកាន់តែងាយស្រួល Excel ក៏បានបង្កើតរូបភាព preview នៅផ្នែកខាងឆ្វេងអញ្ចឹងខាងនេះ description ខាងនេះ preview នៅត្រង់ចំណុចនេះដែរ Excel បានបែងចែកជាពីរផ្នែកតូចៗទៀតដែលនៅផ្នែកខាងលើនេះមានឈ្មោះថា border គឺជាកន្លែងដែល Excel បាន pre-define ឬក៏ចងក្រងរួចជាស្រេចនៅប្រភេទបន្ទាត់សម្រាប់ឲ្យយើងយកមកប្រើប្រាស់បានតែម្ដងផ្នែកខាងក្រោម draw border គឺជាកន្លែងដែលយើងអាចទៅ customize ឲ្យខុសពីអ្វីដែលគេបានចងក្រងនៅខាងលើនេះឧទាហរណ៍ដូចជាប្រភេទពណ៌យើងអាចបដូរទៅពណ៌ផ្សេងនិងប្រភេទបន្ទាត់យើងបដូរពីបន្ទាត់ជាប់ទៅបន្ទាត់ដាច់ឬក៏បន្ទាត់ដែលមានកម្រាស់ក្រាស់ជាងមុនហើយយើងក៏អាចគូបន្ទាត់ឲ្យខុសពីអ្វីដែលគេបាន set នៅក្នុងនេះបានដូចនេះដូចជាលក្ខណៈគូជាអង្គត់ទ្រូងអញ្ចឹងជាការចាប់ផ្ដើមយើងទៅដក create line ចេញសិនទៅកុំឲ្យឃើញកន្លះសភៅអញ្ចឹងយើងពិបាកមើលអូខេចូលមក view អាន tick ពាក្យថា create line ហើយសូមចូលមក home វិញឥឡូវយើងទៅ select សិនមកខ្ញុំ select cell ប៉ុណ្ណេះដល់មកយើងទៅមើលអ្វីដែលគេផ្ដល់ឲ្យយើងមាន button border បានន័យថាអ្វីដែលយើង select នោះវាចាក់ទៅខាងក្រោមនេះឃើញទេយើងក៏មាន top border អូខេយើងមាន left យើងក៏មាន right អូខេអញ្ចឹងអ្នកនរគ្នាអាចទៅ play around បានណាដូចជាប្រភេទ no border យើងបិទមកអស់អូខេអញ្ចឹងយើងមាន all border ចាក់មកទាំងអស់យើងក៏មានជាប្រភេទបន្ទាត់ក្រាស់នៅផ្នែកខាងក្រៅអូខេមកស៊ុំអញ្ចឹងទៅអញ្ចឹងអ្វីដែរគេបាន preset គេបានបង្ហាញនៅក្នុងរូបនេះអ្នកនរគ្នាចុចមកនឹងចេញដូចគ្នាអូខេ double អញ្ចឹងយើងចូលមុនគេទៅកន្លែង line color ជាកន្លែងដែលយើងបដូរពណ៌នៃបន្ទាត់ដែលយើងយកមកប្រើអញ្ចឹងឧទាហរណ៍ខ្ញុំបដូរទៅពណ៌ក្រហមទៅយើងងាយស្រួលក្នុងការមើលឃើញចេញអញ្ចឹងចុច escape មកអូខេបន្ទាប់មកយើងទៅចុច cell ដែលយើងចង់គូបន្ទាត់ណាអញ្ចឹងកន្លែងដែលយើងបដូរនេះណាបដូរ color នេះវានឹងប៉ះឬក៏ impact ទៅលើអ្វីដែលគេ pre-define color នេះអញ្ចឹងយើងមកប្រើផ្នែកខាងលើដូចគ្នាណាបន្ទាប់ពីយើងបដូរ color ហើយមួយណាក៏បានយើងចង់ដាក់ all border យើងចុចម្ដងទៀតមកវានឹងបដូរពណ៌យើងអូខេដាក់បន្ទាត់ក្រាស់ outside ដែរក៏វាបដូរយើងអញ្ចឹងពណ៌យើងបដូរហើយឥឡូវយើងទៅបដូរប្រភេទបន្ទាត់ម្ដងដើម្បីបដូរប្រភេទបន្ទាត់យើងចូលកន្លែង line style យើងទៅបដូរមកណាស្រឡាញ់អីដាក់នឹងមកឧទាហរណ៍ខ្ញុំចង់បានប្រភេទបន្ទាត់ដាច់យកមួយនេះចុះអញ្ចឹងពេលចេញអញ្ចឹងអ្នកនរគ្នាអាចចុច escape ក៏បានឬក៏មកឆ្វេងគូយកមកក៏បានអូខេខ្ញុំចុច escape ចុច cell ដែលយើងចង់ចាក់បន្ទាត់មកអញ្ចឹងកន្លែងនេះខ្ញុំចង់បញ្ជាក់បន្តិចពេលដែលយើងបដូរ color border ទាំងប្រមាណនេះវានឹងបដូរទៅតាមប៉ុន្តែពេលដែលយើងបដូរបន្ទាត់មានតែមកកណាត់ខាងលើនេះពី button border រហូតមកដល់ outside border នេះទេដែលវានឹងបដូរទៅតាមប្រភេទបន្ទាត់របស់យើងប្រមាណក្រោមនេះគឺអត់បដូរទេដោយសារតែវាជាលក្ខណៈ special រួចទៅហើយណាអញ្ចឹងយើងអាចប្រើប្រាស់បានមកកណាត់ខាងលើអូខេអញ្ចឹងឧទាហរណ៍ខ្ញុំបដូរទាំងអស់ណា all border យើងចេញចេះហើយយើងចង់ចាក់ outside ជាប្រភេទបន្ទាត់ក្រាស់ដែរចុចលើវាមកវានឹងចេញទៅដែរយើងទៅមើលមួយចំណុចទៀតគឺ more border ដែលវានៅខាងក្រោមនេះចុចលើវាមកអញ្ចឹងកន្លែងនេះវាល្អដែរដោយសារតែ
cục dáng cứ nơi lên đi được nè cứ chia vào page color nâng bắt toàn star ấy cứ dừng lại bắt đầu nơi lên nâng bàn chắc là bay pra này lại rồi nhé từ bố chụp hiên tí muối cứ dương từ bắt đầu po này bắt toàn sẵn và máu bạn dưỡng từ bắt đầu và bếp toàn hơi bạn dưỡng từ chập đáo chạm bắt toàn nè nhưng cho chạm mình sẽ lại lưu viên máu viên đường lụt rồi nè càng lứa càng cáo càng lứa chụp hình đấm chẳng đã cả đá nhưng anh cho anh này bán đã cả đá cái đá tiến tất tứng ok